ថ <Gã> ត់ណាស់ទីរូអាយុ5ខែទៅបានសំឡាប់យ៉ាងប្រិ័យផ្សៃខណៈឪពុកម្ដាយកំពុងចោលដាក់គ្នា teru ayu 5 khai trui ban samlap yang prey phsay dai kba trui rong nang sakamapheap pas tongkech thngon thngu khanak boros chi epok trui ban samattakich dak ka sangsay tha chi chun dai dol baok samlap kon khluon aing pontai chun sangsay padeset nang kampong chaot prakan dak knie te veng te mok chimoy satrey chi phak ririya hat kan nih ban kat lang nou phum trapiang kraing khum 8 mum srok tpong kaat pi tngai ti 30 khai kakada chan 2022 nang ban bokor ka phyeak paol pinh bandain sangkum facebook dai prachea រដ្ឋຮູ້នៅមូលដ្ឋានខាងលើបានដាក់ការសង្ស័យថាជនដៃដល់ដែរសម្រាប់ទារុនោះគឺជាឪពុកបង្កាត់ក្រោយភူးចំនួនជាមួយប្រពន្ធសមាជិកបានខាត់ខ្លួនជនសង្ស័យជាឪពុកនិងកំពុងធ្វើកំណត់ហេតុដោយភ្នាក់ងារបរិយាជាប្តីនិងស្រីជាភរិយារបស់សពទារុកំពុងទម្លាក់កំហុសដាក់គ្នាទៅវិញទៅមកលោកវរៈសនីអាចហ៊ុនសុកហ៊ុន អធិការនៃអធិការដ្ឋាននគរបាលស្រុកថ្ពងបានបញ្ជាប្រាប់អ្នកសារព័ត៌មាន SBM News តាមទូរសាពនីព្រឹកថ្ងៃទី1ខែសីហាថាសមត្ថកិច្ចបានខាត់ឃ្លួនជនសង្ស័យជាឪពុកនោះហើយក្រោយពីអ្នកស្រុកបានចោតប្រកាសលើបបរោះរូបនោះថាបានប្រព្រឹត្តសារធាតុញៀនហើយវាយកូនបណ្តាលឲ្យបាក់ដៃខាងឆ្វេងនិងរំបស់ត្រង់ក្បាលដែលបណ្តាលឲ្យទៅរកអាយុ5ខែបានស្លាប់កាលពីថ្ងៃទី30ខែកក្កដាឆ្នាំ2022លោកវរៈសនីអាចហ៊ុនសុកហ៊ុនបញ្ជាក់ថា បន្ទាប់ពីទទួលបានបណ្ដឹងនេះសមត្ថកិច្ចបាននាំខ្លួនជនសង្ស័យជាប្តីនឹងប្រពន្ធមកសាកសួរនារីជាប្រពន្ធបានចោទប្រកាន់ថាប្តីរបស់នាងកាលពីថ្ងៃទី27ខែកក្កដាបានប្រើអំពើហឹងសាដោយបោកសម្ឡັບនឹងកិនលើកូននឹងបានទៀញដៃកូនបណ្ដាលឲ្យកូនបាក់ដៃខាងឆ្វេងចំណែកឯប ොර ោះជាប្តីវិញបានចោទប្រកាន់ទៅប្រពន្ធរបស់ខ្លួនវិញថាក៏បានសម្ឡັບកូនខ្លួនឯងផងដែរយ៉ាងបានសាកសួរពីអ្នកប្តីប្រពន្ធនោះ បូកគេទាំងពីរមានចំណลายផ្ទុយគ្នាអ្នករញចោតប្រកាន់គ្នាទៅវិញទៅមកយ៉ាងមិនបន្តដឹងថានោណាខុសនោណាត្រូវនៅឡើយទេយ៉ាងកំពុងធ្វើការសាវរីយ៍ចៃរកមើលចំណុចច្បាស់លាស់ថាតើកូនដែលបានស្លាប់នោះគឺបណ្ដាលមកពីអ្វីឲ្យពិតប្រាកដនេះជាការអះអាងរបស់អាធិការនៃអធិការដ្ឋាននគរបាលស្រុកថ្ពងបន្ថែមលើនេះលោកវរៈសំណីឯកហ៊ុនសុកហ៊ុន គូបញ្ជាក់ថាក្រៅពីសមាតតិក្សស៊ូណាំប្តីប្រពន្ធមួយគូនោះរួចហើយសមាតតិក្សក៏បានខត់ខ្លួនបរោះចិប្តីនោះមកអធិការដ្ឋាននគរបាលស្រុកថ្ពងដើម្បីស៊ូណាំនិងស្រាវជ្រាវជាបន្តទៀតយោងតាមការវិនិច្ឆ័យរបស់អាញាធិការសមាតតិក្សលោកវរៈសនីឯកហ៊ុនសុខុនអះអាងថាបរោះចិប្តីនោះ គឺមិនបានប្រើប្រាស់សារធាតុញៀនដោយនឹងពរដ្ឋចោតប្រកັນថាបៃឆ្នាំនោះឡើយសម្ព្រំរំលឹកថាកាលពីថ្ងៃទី30ខែកក្កដាទីរុអាយុ5ខែខាងលើត្រូវបានក្រុមគ្រួសារបញ្ជូនទៅមន្ទីរពេទ្យបងឯកខេត្តកំពង់ស្ពឺហើយក៏បានបញ្ជូនទៅទទួលការព្យាបាលបន្តនៅមន្ទីរពេទ្យគន្ធបុប្ផារាជធានីភ្នំពេញក៏ប៉ុន្តែទីរុនោះបានស្លាប់នៅតាមផ្លូវខណៈពេលដឹកជញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យគន្ធបុប្ផាជួបវិញករណីនេះអង្គភាពការពារកម្មា CPU បានបញ្ជូនក្រុមការងារសើបអង្កេត បาะល្មើកេតកម្ម HIT និងក្រុមការងារបច្ចេកទេសវិជាសាស្រ្ត FST ដោយមានកិច្ចសហការជាមួយស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺដើម្បីចុះទៅពិនិត្យករណីកោតហេតស្ថិតនៅក្នុងស្រុកថ្ពូងខេត្តកំពង់ស្ពឺផងដែរអង្គភាពការពីកុមារ CPU បានរៀបរាប់ដូចនេះថាការពិនិត្យកសាវ័យចៃទៅលើសត ត្រូវបានធ្វើឡើងហើយពេលនោះមន្ត្រីជំនាញបានឃើញពីភាពខុសខើពិតប្រកາດដែលបានប្រព្រឹត្តទៅលើកម្មានេះកម្មារងគ្រោះបានរងរបួសធ្ងន់ធ្ងរជាច្រើនដែលมันអាចកាត់ឡើងដោយចៃដនហើយរបូសទាំងនេះជាមូលហេតុបង្កឲ្យស្លាប់ចំណុចដែលមន្ត្រីជំនាញបានកាត់សម្គាល់គឺស្នាមរបួស សម្ឡាក់ស្នាមរលាកនិងរបួសបាក់ឆ្អឹងជាច្រើននៅលើដងខ្លួនដែលបង្ហាញពីតិរណកម្មដែលបានប្រព្រឹត្តទៅលើកុមារក្នុងក្នុងរយៈពេលយ៉ាងខ្លីនេះហើយជាចុងក្រោយក៏ឈានទៅដល់ការស្លាប់អង្គការ CPU បានចាត់ទុកថាករណីនេះគឺជាការស្លាប់ដោយរន្ធត់និងប្រៃផ្សាយមួយរបស់កុមារអាយុ5ខែដែលអង្គភាពការពារកុមារ CPU មិនអាចបំភ្លេចបានមកតាមអង្គភាពការពារកុមារ CPU បុរសអាយុ29ឆ្នាំម្នាក់នោះត្រូវបានសមត្ថកិច្ចឃាត់ខ្លួនហើយនឹងបញ្ជូនទៅសាលាដមងខេត្តកំពង់ស្ពឺនៅក្នុងថ្ងៃនេះដើម្បីទទួលទោសពីបទហេតុការណ៍ដោយចេតនានិងបទល្មើសទារុណកម្មទៅលើកុមារបើតាមលោកអធិការនៃអធិការដ្ឋាននគរបាលស្រុកថ្ពងបុរសដៃជាប្តីនោះគឺជាជនមានពិការភាពដែលជារៀងរាល់ថ្ងៃបុរសនោះជីអ្នកមើលថែកូនអាយុ5ខែនៅផ្ទះជាមួយនឹងកូនចំនួន2នាក់ទៀតក្នុងបន្ទុកដែលប្រពន្ធជាអ្នកស៊ីឈួលដកស្ទូងនៅតាមភូមិ